បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាប្រអប់របស់ម៉ូទ័រកាត់ឈើបាទម៉ូទ័រកាត់ឈើរបស់ Makita ដែលជាប្រភេទប្រើថ្មសាក 18V ហើយចំពោះមកប្រអប់ហ្នឹងបាទគឺមានលេខកូន DLS 600Z បាទចំពោះផលិតផល Makita នៅពេលដែលឃើញហ្សាត់នៅផ្ទុយគឺសំដៅទៅលើនៅក្នុងប្រអប់ឬក៏នៅក្នុងឈុតហ្នឹងគឺមិនបានរួមបញ្ចូលជាមួយនឹងថ្មនឹងឆាសាទេបើសិនជាបងប្អូនដែលមានថ្មឆាសាហើយអាចជាទៅជាមួយនឹងប្រអប់ហ្នឹងឈុតហ្នឹងតែដងប៉ុន្តែបើសិនជាបងប្អូនដែលអត់មានជំនួយថ្មនឹងឆាសាសូមទិញថ្មឆាសាទៅផងកុំឲ្យមានការប៉ុនច្រឡំពីព្រោះនៅក្នុងឈុតហ្នឹងអត់មានរួមបញ្ចូលជាមួយថ្មឆាសាទេបាទអញ្ចឹងយើងមើលត្រួតត្រងលើប្រអប់ហ្នឹងតែម្ដងបាទគឺមាននិមិត្តសញ្ញានៃការកាត់បាទបត់ឆ្វេងបត់ស្ដាំបានបាទហើយប្រវល់តាបានបាទបន្តមកទៀតតនេះគឺនិមិត្តសញ្ញា LST DHT BL បាទមាន laser អូខេអញ្ចឹងមកកាត់ទៅយូរបាទបត់បន្តអូខេអញ្ចឹងបងមកទៅណែនាំពីការប្រើប្រាស់ជាមួយនឹងម៉ូទ័រផ្ទាល់ដែលមានលេខ model DSL 600បាទអូខេបន្តមកទៀតកដាស់បាត់ខ្សែអំពីថ្មមួយកូនរបស់ Makita ប្រភេទ 18V ប្រើជាមួយនឹងថ្មបាទប្រើជាមួយនឹងម៉ូទ័ររបស់ Makita ហ្នឹងត្រូវចំនួន200មុខទៀតបាទមកទៀតបាទមកខាងចេញមួយមានបាទជាថង់សម្រាប់ដាក់បន្ទះឈើបាទមានលេខបាទលេខកូន12 28 847បាទមានបន្ទះបាទខ្សែកាត់ឈើបាទដែលមាន60ធ្មេញ64ធ្មេញលេខកូន B.56487បាទអូខេបាទមានជាសោតាន់បាទលេខ3មីលីម៉ែត្រ1ហើយជាមួយនឹងកែងសម្រាប់វាស់បាទកម្រិតរលាងនៃផ្លែបាទហើយនេះគឺជាម៉ូទ័របាទប្រភេទកាត់ឈើបាទដូចលេខ model ខាងនេះ DSL 600បាទទំហំផ្លែហ្នឹងគឺបាទ165មីលីម៉ែត្របាទអញ្ចឹងយើងអាចវល់តាបានយើងអាចបត់ឆ្វេងបត់ប្រាំបានបាទមានប៊ូតុងបាទអ្នកមើលថាមានកន្លែងអ្នកមើលថាពោលថ្មបាទតែជាបាទបន្តមកទៀតនេះគឺជាអំពូល LED បាទហើយមាន laser កន្លែងបត់បើក laser laser LED បាទកន្លែងនេះបាទអូខេអញ្ចឹងចំពោះវីដេអូដែលបង្ហាញអំពីការបើកប្រអប់របស់ម៉ូទ័រកាត់ឈើបាទ model DSP បាទ DSP 600បាទចំពោះវីដេអូនេះខ្ញុំបាទមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា